នមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈចាសាធុអញ្ចឹងចូល21ចិត្តចិត្តចិត្តចប់មែនតើខ្ញុំណា21គឺអច្ឆតារមណតិកៈថាមើអច្ឆតាដងទៀតចាបឋមបទគឺអច្ឆតារមណាធម្មាថាមើគឺបានមកពីអច្ឆតៈបូកនឹងអារមណៈតោះណាញោមចាអញ្ចឹងអាហ្នឹងគឺភ្ជាប់ជាមួយតៈនេះទៅណាតោះឥឡូវយើងមើលធម្មាធម្មលថាបល័យសិនមកអច្ឆតារមណាចាអញ្ចឹងមានអារម្មណ៍ខាងក្នុងអីគេគឺវិញ្ញាណនេះចុះធម្មតាឈ្មោះអារម្មណ៍ចិត្តហ្នឹងដដែលហៅថាអារម្មណ៍អីគេមហកតអារម្មណ៍មែនទេហើយចិត្តហ្នឹងដដែលមានអារម្មណ៍អីគេគូបរមត្តក៏ត្រូវដែរព្រោះចិត្តមានចិត្តជាអារម្មណ៍ហ្នឹងណាហើយឡើយខាងក្នុងក៏ចិត្តយោធនឹងទៀតមានថាគ្រាន់តែចិត្តហ្នឹងមួយមានអារម្មណ៍ច្រើនឈ្មោះអារម្មណ៍បានច្រើនតោះណាគូបើសួរថាជាមហកតៈក៏បានអញ្ចឹងណាបរមត្តក៏បានព្រោះអីវិញ្ញាណញ្ចាយតនៈហ្នឹងគឺប្រពយកអាកាសាជាអារម្មណ៍មែនទេនៃវាំងប្រពយកអកិញ្ជាអារម្មណ៍ណាចិត្តប្រពយកចិត្តជាអារម្មណ៍តោះណាគូអញ្ចឹងជាអតីតក៏បានឃើញទេចឹងដល់កាលណាយើងនឹកឃើញដល់កន្លែងហ្នឹងយើងត្រូវដឹងថាយើងទៅមើលអារម្មណ៍នៅបរិឆេទទី3ម្ដងទៀតអពុស្ដាតោះណាគូអីចិត្តចូលប្រវាំងទៀតហើយអីចឹងនេះយ៉ាធ្លាក់ទូរស័ព្ទពីដៃណាតាខំតតាសំតោខោតាខ្ញុំខ្លាចធ្លាក់ទូរស័ព្ទពីដៃអីចឹងហើយញាតិញោមដែលមើលតាមវីដេអូពួកខ្ញុំទាំងអស់គ្នាតស៊ូណាគឺម្នាក់ម្នាក់ប្រឹងមែនតែនអត់បានសារៈទេណាគឺសិតតែរត់យើងចាប់ផ្ដើមតាំងពីម៉ោង1កន្លះណោះអ្នកខ្លះមកដល់ម៉ោង1កន្លះណោះអ្នកគូមុំមកណោះអញ្ចឹងយកបានសម្រាប់ឯងយើងត្រូវតែងក់ខ្លះហើយខ្ញុំណាបើគាត់ថាយើងកុំឲ្យធ្លាក់ទូរស័ព្ទពីដៃណាតោះយើងទៅមកអង្គធអង្គធមានអេកន្តៈណាអេកន្តៈណាគូណាអេកន្តៈគឺញញោមមើលណាគឺអីគេអានមើលវិញ្ញាណញ្ចាយតនៈ3ដួងហើយនឹងនេវៈនេះចាអញ្ចឹង3ដួងមានវិបាកអសំតោកុសលវិបាកកិរិយាមែនទេកោយើងដឹងហើយណោះវិកេមែនទេយើងកំនូយើងគូយើងដឹងហើយយើងរៀនហើយណោះយើងអាហ្នឹងថាតាំងទី1មែនទេញោមណោះព្រមអត់ចានេះមិនចឹងហើយយើងយកឡើងមិនយកនេះមែនទេមែនអត់ចាចាទី2និងទី4ហ្នឹងគឺអារម្មណ៍ជាអីគេមានអារម្មណ៍ជាបរមាត្រមហកតាអេកន្តៈមហកតាតែមួយយ៉ាងឥឡូវហ្នឹងគេថាអីគេអច្ឆតៈមែនទេអារម្មណ៍ខាងក្នុងមានអារម្មណ៍ខាងក្នុងនេះថាដែលមានអារម្មណ៍ជាអច្ឆតៈគឺខាងក្នុងហ្នឹងកញ្ញាអាហ្នឹងអេកន្តៈរបស់គេណាគ្រូណានេះ3 6ហ្នឹងកសលវិបាកកិរិយាយើងអត់មានត្រូវអីមិនចាំទេណាព្រោះយើងរៀនហើយណាបើឆាទី1តោះហើយនៃកន្តៈបានអាកាមចិត្តទាំងអស់ហើយអភិញ្ញា2ហើយចេតសិក49នេះខ្ញុំប្រាប់ខ្ញុំវាអ៊ីសាអបមញ្ញាមិនបានវាអ៊ីសាអ៊ីសាគឺមានអារម្មណ៍ខាងក្រៅយើងចំណែនយើងដែរចំណែនណាមិនចំណែនដល់តីព្រមទេខ្ញុំចំណែនអ៊ីស្អាតជាងអ្នកគ្រូមុំអ្នកគ្រូមុំគាត់ចំណែនអ្នកឯងស្អាតជាងខ្ញុំមានជាងខ្ញុំល្អជាងខ្ញុំហ្នឹងមិនមានអារម្មណ៍ខាងក្រៅមិនមានខាងក្នុងណាតោះណាគ្រូព្រមទេចាំបានវាចេញហ្នឹងហើយអបមញ្ញាមានអារម្មណ៍អីបញ្ញាមែនទេអាហ្នឹងក៏ដូចជាខាងក្រៅដែរមកបញ្ញត្តិមកបញ្ញត្តិគឺមានអីគេសេចក្តីទុក្ខរបស់សត្វនិងសេចក្តីសុខរបស់សត្វជាអារម្មណ៍មែនទេហើយមិនមែននេះគឺខាងក្រៅតោះណាហើយឥឡូវយើងកំពុងតែនិយាយពីខាងក្នុងព្រមទេលោកគ្រូចាវាយើងដឹងមូលហេតុផងខ្ញុំសរសេរនៅកន្លែងណាទេដូចជាមានសរសេរនៅខាងនោះហេតុតែវាព្រោះអានេះមានអារម្មណ៍ខាងក្រៅអញ្ចឹងណាព្រោះមានអារម្មណ៍ខាងក្រៅមានអារម្មណ៍ជាខាងក្រៅតោះណាគ្រូចាតាំងពីហ្នឹងចានេះមិនអាណិតមិនអាណិតអីគេមិនអាណិតសត្វហើយអាណិតហើយបើថាត្រេកអរមិនត្រេកអរជាមួយអ្នកដទៃអាណិតមិនអាណិតអ្នកដទៃតោះណាគ្រូយើងយល់ហ្នឹងមូលហេតុវាមិនចេះតែយើងតែយើងឲ្យយល់ឡើងហ្នឹងណាអីណាព្រមណាចាអឥឡូវយើងមើល កាមចិត្តប៉ុណ្ណឹងអភិញ្ញាប៉ុណ្ណឹងហើយចេតសិក49វាធម្មតាចេតសិកយើងទាំងអស់มัน52មែនទេអញ្ចឹងដកអស់3មិនសល់49ព្រមទេចាឥឡូវយើងច្បាច់នេះខ្ញុំដាក់អានេះអេកន្តៈលេខ1អានេះកន្តៈនេះលេខ2អញ្ចឹងខ្ញុំច្បាច់អា1 2ចូលគ្នានេះខ្ញុំដាក់1និង2យើងបានហៅថាបានឈ្មោះវាទៀតគឺអច្ឆតរមណចិត្ត62យើងបូកបញ្ចូលគ្នានេះអានេះទាំងអស់56មែនទេញញោម56ថែម6ទៀតឃើញប៉ុន្មានត្រូវអត់ចាចឹងហៅថាអច្ឆតរមណចិត្តនេះនេះហៅតាមនេះព្រមអីណាចាយើងហៅយើងចឹងវាស្រួលស្របឲ្យយើងដាក់ទៅមួយខ្សែចឹងចែកខណ្ឌឲ្យតនៈអីវាពិបាកតោះណាញោមណាហើយយើងបោកចឹងឲ្យយើងស្រួលនេះណាហើយដល់ខណ្ឌបានខណ្ឌ4ព្រមញោមណោះនេះ2ខ្ញុំសេកាត់អបញ្ញា2អ៊ីសាគឺខ្ញុំដាក់តែអ៊ីណាហើយអាយតនៈក៏2ដែរអត់ព្រមទាំងណាមកស្ងាត់ល្អមែនញោមព្រមអត់អាហើយដល់ធាតធាតចាប់ដើមចាត់ការញ៉ៃណាធាតយើងត្រូវបែងចែកពង្រាយឡើងវិញដើម្បីគេនេះវាបង្កប់ញញោមឲ្យតែឃើញ18ញញោមប្រុងខ្លួនទៅហើយញោមណាចាអហេតុកៈគឺបានធាត7ពេញហ្មងយល់ទេអញ្ចឹងយើងនេះ62ហ្នឹងយើងមើលមកពីលើវិញអីណាដើម្បីឲ្យយើងនេះនេះមើលមើលកន្លែងនេះមើលដឹងហើយមើលនេះនេះអាការមច្ឆា4នេះអា18វានៅក្នុងហ្នឹងមិន12 18 24មែនទេញញោមមែនទេចាចាហ្នឹងយកកុំភ្លេចនេះឃើញខ្ញុំសេ12ហើយ18ហើយ24តោះញោមហើយ3 2ដងនេះ3 2ដងនេះព្រមណាព្រមអត់ចាហើយ2នេះអភិញ្ញា2ពលាត62នឹងឡើងវិញសួរតាពលាតទៅអីរស់ធាតតើណាញោមព្រោះអានេះធាតដែលច្រើនវាប្រកបនៅក្នុងអហេតុកចិត្តព្រមណាចាអហេតុកចិត្តខ្ញុំសេ2 5ដង3 2ដង1 2ដងដូចមុនចាអាហើយដល់បានធាតខ្ញុំនេះខ្ញុំគូនេះគឺមโนវិញ្ញាណធាតតើណាគ្រូហើយអានេះគឺឈ្មោះគេរៀងខ្លួនចក្ខុសោតខេណជីវហាកាយមโนធាតមែនទេហើយចឹងអានេះគឺមโนវិញ្ញាណធាតព្រមអីចាយកបោកចូលគ្នាមកឃើញ49អីអីមិនជឿអីបោកមកនេះ12 24ឃើញបាន36បូក2 38 38បូកនឹង6ឃើញបានចា54បូកនឹង4ទៀត5ទៀតឃើញបានហើយចាខ្ញុំបូកក៏ឃើញ49ខ្ញុំខ្ញុំបូកខុសដឹងបូកម្ដងទៀត12 24 36 39 42 44 46 sai mà sai 49 thay cái gì à ấy bao nhóm bọc tại bà nhóm nó như nhóm nó tận ăn này bọc cho nhóm à ngày này như nhóm p là nè ta lời ban thiết thiết này dân riêng đó à vậy thì dân miền này toán ấy nó thì vì bà chắc bay sẽ tại buồn đái đái anh ấy cứ thôi mà thiết mẹ nè àรูปมนthiết dân úp phải đã đủ nên đại nè nè 5 2ដង7 1 49មែនណាអញ្ចឹងនេះអាមួយនេះគឺបាន49មានអីគេអាហ្នឹងគឺមិនធម្មធាតុមែនទេហើយរូបអត់មានខ្ញុំឆូតចោលហើយនេះគឺគ្រប់ទាំងអស់មែនទេអញ្ចឹងធាតុទាំងអស់បានប៉ុន្មានខ្ញុំដឹងអត់បានប៉ុន្មានអានេះ7ណាចាអានេះមកចាំមិន8ហើយ7ច្បាស់កន្លែងដល់បោកគាត់ចាញ់ទៀតណោះចាមានខ្ញុំដាក់បោកគាត់ចាញ់អត់ហ្នឹងអញ្ចឹងយើងបានធាតុ8ខ្ញុំណានេះយើងសេនេះបន្តិចមកហើយដល់បានសច្ចៈសច្ចៈយើងចាប់ដើមពូមានតែការពូហ្នឹងយើងមើលចេះយើងកលេចមើលចិត្តយើងមើលមានដល់លោកតរៈអត់អត់មានទេមែនទេបាទណាចិត្តសឹកយើងវាណាខ្ញុំប្រើដល់ពេលចែកសច្ចៈយើងចិត្តសឹកយើងអាវាពីដើមហ្នឹងឈប់ឲ្យនេះឲ្យគេដឹងថាវាហើយណាយក49យកមកវាលោភៈម្ដងព្រោះយើងត្រូវការរកអីគេទុកសច្ចៈក្នុងសមុទយសច្ចៈព្រមទេចាអញ្ចឹងសេមក62 48វាលោភៈជាទុកលោភៈជាសមុទយៈអញ្ចឹងចប់ វិញ្ញាណធាតុប្រមាណណា 7វិញ្ញាណធាតុអានេះអី40ម៉ាន49កៃខឹងមិញបោកចូលគ្នាឃើញ40ម៉ានមិញ 49ដល់13ចេញ អើយើងយើងនេះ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 49 44បោកម្ដងទេមើល12 24 49គ្រូហ៎អា49 19មកចាត្រូវ49គ្រូហ៎អត់អីខ្ញុំបោកខ្លួនឯងបន្តទៀតញោមណាចាប្រងអស់ហើយណានៅគឺនេះគឺចាប់អីគេចាប់តតិយបទបឋមបទណាចាប់បឋមបទសំទោសចង់វិញណាចាប់បឋមបទនៅក្នុងអច្ឆតារមណតិកៈណាសូមអនុមោទនា